Hey there, fellow content creators. Are you struggling to get more viewers for your YouTube channel? Don't worry, I've got some tips that can help you increase your following and attract more eyeballs. First things first, you need to create high quality content that is relevant to your target audience. This means creating videos that are engaging, informative, and fun to watch. Make sure your videos are well produced, with good lighting, sound, and camera angles. Next, you need to optimize your videos for search engines. This means using keywords in your video titles, descriptions, and tags. You can also use video SEO tools to help you optimize your videos for specific keywords. To reach a wider audience, you should promote your videos on social media platforms like Facebook, Twitter, and Instagram. Share your videos on your social media profiles and encourage your followers to share them too. You can also join YouTube communities and forums to promote your videos and connect with other content creators. This can help you build a strong online presence and attract more viewers. Lastly, engage with your viewers and respond to comments and messages. This will show them that you value their feedback and will help build a loyal following. In conclusion, getting more viewers from YouTube starts with creating high-quality content, optimizing your videos for search engines, promoting your videos on social media, joining communities and forums, and engaging with your viewers. By following these tips, you can increase your YouTube channel's visibility and attract more subscribers. Thanks for watching. បាទសួស្តីបងប្អូននៅក្នុងវីដេអូមួយនេះបាទខ្ញុំនឹងបង្ហាញពី technique មួយទៀតណាបងប្អូនភាគច្រើនអត់សូវដឹងទេបាទគឺការបង្កើតវីដេអូដោយខ្លួនឯងដោយប្រើ Capcut បាទអញ្ចឹងបងប្អូនមិនបាច់ព្រួយបារម្ភយកវីដេអូផ្សេងឬក៏អត់ចេះបង្កើតវីដេអូអីទេបងប្អូនគ្រាន់តែចូល website Capcut ទៅហើយបងប្អូនសរសេរបណ្ណាសរសេរ script ពីវីដេអូតាក់ទងវីដេអូអីអញ្ចឹង AI របស់នៅក្នុង website Capcut ហ្នឹងនឹង generate វីដេអូហ្នឹងឲ្យយើងតែម្ដងបាទហើយយើងយកអាច upload នៅក្នុង YouTube Facebook TikTok អីគឺអត់ជាប់ copyright ទេបងប្អូនបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំសូមទៅបង្ហាញជូនបងប្អូនបាទជាដំបូងគឺបងប្អូនចូល website Capcut មកណាបាទវាយពាក្យ Capcut មកនេះ Capcut ហ្នឹងបាទអញ្ចឹង website ហ្នឹងនៅនេះបាទអញ្ចឹងដោយសារខ្ញុំមានហើយខ្ញុំចូលបាទហើយ website ហ្នឹងបងប្អូនsign in ជាមួយនឹង Gmail របស់បងប្អូនមកណាអញ្ចឹងបងប្អូនអាចមិនបាច់ដំឡើងកម្មវិធី Capcut ក៏បានដែរគឺអាចប្រើ website ហ្នឹងដើម្បីកាត់តវីដេអូនេះ create new video ហ្នឹងប្រើតាមរយៈ website ក៏បានដែរមិនបាច់ដំឡើងកម្មវិធីនេះដូចខ្ញុំបង្ហាញចេះទេណាបាទកម្មវិធីយើងវាយពាក្យ Capcut ដំឡើងនៅក្នុង Windows តែម្ដងវាជាងការម៉ាស៊ីនបងប្អូនវា slow វាយឺតអញ្ចឹងយើងអាចប្រើ website តែម្ដងក៏បានដែរបាទប៉ុន្តែខ្ញុំអត់យក create new video ទៅតាមរយៈប្រើ tool នេះទេខ្ញុំប្រើ script នេះ script tool video នេះបងប្អូនយកកន្លែងហ្នឹងមកបាទអញ្ចឹងយើងចូលកន្លែងហ្នឹងហើយបាទចូលកន្លែងហ្នឹងហើយបន្ទាប់មកនេះគេឲ្យយើង press សញ្ញានេះណាមួយសិនបាទអញ្ចឹងយើង press សញ្ញាហ្នឹងហើយបានយើងទៅសេ script តែម្ដងបាទអញ្ចឹងយើងយកបាទអញ្ចឹងយក narration script ហ្នឹងមកហើយយើងទៅសេ script មកណានេះឧទាហរណ៍ write script press ក៏មកយើងទៅសេអីនៅក្នុងហ្នឹងមកចង់ឲ្យ AI របស់ Capcut ហ្នឹងបង្កើតវីដេអូតាក់ទងនឹងអីបាទអញ្ចឹងខ្ញុំបានសរសេរហើយនឹងសរសេរទុកនៅក្នុងnotepad ខ្ញុំបាទអញ្ចឹងខ្ញុំសូមផាសនេះបាទខ្ញុំចង់និយាយខ្ញុំសេ script តែបង្ហាញថាតើយើងទទួលបានអ្នកមើលច្រើនពីYouTube យើងតាមវិធីណាបាទ from YouTube បាទថាធ្វើដូចនេះដើម្បីឲ្យមានអ្នកមើលច្រើនពី YouTube យើងណាបាទយើងសេអញ្ចឹងមកយើងបង្កើតវីដេអូបាទអញ្ចឹងយើងចុចមកចុច generate នេះមកបាទអញ្ចឹងវាកំពុង generate ឲ្យយើងហើយបាទរងចាំតិចបងប្អូនណាបាទអញ្ចឹងនេះយើងបាន script នឹងហើយនេះបាទ script បាទបន្ទាប់មកបងប្អូនបាទយើងអាចចុចបន្តទៀតបើយើង script 2បាទនេះ
បាទអញ្ចឹងយើងនេះ script series បាទ tool នេះមកបាទយើងយកមកបាទយើង script បាទអញ្ចឹងវាមានសេចក្តីផ្ដើមអញ្ចឹងរហូតដល់ conclusion ណាបាទអញ្ចឹងខ្ញុំសូមយកនឹងចប់បាទអញ្ចឹងហើយបន្ទាប់មកយើងចុច generate video ទៅណាបាទហើយអានេះយើងអាចបកជាខ្មែរបានទេបាទបងប្អូនអាចចូលទៅនេះបាទរួចហើយបាទនេះវាដាក់សំឡេងអត់បានណាបងប្អូនសំឡេងខ្មែរបានទេបានតែភាសាបរទេសទេបាទ generate តែយើងយកទំហំ YouTube មកណាហើយនេះបាទឃើញទេមានតែបាទបងប្អូនចង់ដាក់សំឡេងអីបាទនេះ female បាទនិយាយ female បាទវិញយកទំហំ YouTube បាទហើយយក smart generation ហ្នឹងមកបាទអញ្ចឹងgenerate video មកបាទនេះមានតែភាសាបរទេសបាទតែយើងធ្វើ content បរទេសទៅបានទោះ viewer តិចក៏បានលុយច្រើនជាងខាងខ្មែរយើងមើលដែរណាបងប្អូនបាទគួរតែបង្កើត content បរទេសបានច្រើនទៅបាទប៉ុន្តែបើបងប្អូនចង់ចែករំលែកដូចខ្ញុំចេះបងប្អូនធ្វើ content ខ្មែរទៅបាទដូចចែករំលែកទៅបរទេសបាទទីផ្សារធំបងប្អូនធ្វើ content បរទេសទៅបាទ Hey there, fellow content creators. Are you struggling បាទអញ្ចឹងវីដេអូហ្នឹងហើយបងប្អូនណាឃើញវីដេអូហ្នឹងឯង1នាទី7នាទីបាទ to get more viewers? អញ្ចឹងយើងអាចនេះ export បានឬក៏បងប្អូនអាច edit script ហ្នឹងថែមទៀតក៏បានដែរនេះ script អាច edit script ក៏បានឬក៏ edit វីដេអូហ្នឹងក៏បានដែរបងប្អូនពេលខ្លះ AI generate ឲ្យយើងវាអត់ត្រូវជាមួយរូបភាពជាមួយអក្សរជាមួយអីចឹងយើងអាចបន្ថែមនៅលើនឹងបានទៀតណាបាទយើងអាច edit តាមនឹងបានទៀតបងប្អូនណាបាទដូចនេះជា slide បាទអញ្ចឹងយើងអាចដូររូបកន្លែងនេះបាទឬក៏យើងដាក់នេះសេចយើងណាយើងដូរដាក់នេះវិញបាទឬក៏នេះបាទយើង edit តាមនឹងទៅហើយយើងអាចនេះសំឡេងសអីវាយ edit តាមនឹងទៅបាទដូរពណ៌ដូរអីដាក់លឿងចេះទៅក៏បានដែរឃើញទេAI បាទជាអក្សរពណ៌លឿងបាទឬក៏យើងអត់វិញទេយើង control set វិញមកបាទអញ្ចឹងខ្ញុំគ្រាន់បង្ហាញជាគំនិតឲ្យបងប្អូនចេះបង្កើតវីដេអូបាទអញ្ចឹងមានវិធីបង្កើតវីដេអូជាច្រើនបងប្អូនឃើញហើយបាទតាម channel YouTube របស់ខ្ញុំ channel បងប្អូនយើងផ្សេងទៀតបាទកើតវីដេអូដល់ខ្លួនឯងហើយយកទៅ upload នៅក្នុងប្រព័ន្ធសង្គមគឺអត់ជាប់ copyright ទេបាទងាយក្នុងការរកលុយបងប្អូនបាទអញ្ចឹងបន្ទាប់មកយើង export មកណាបាទយើងគិតថានេះ export តែម្ដងទៅបាទខ្ញុំអត់ edit អីទេបាទអញ្ចឹង export មកនេះចុច export មកបាទហើយយើងយកទំហំមកបាទអញ្ចឹងយើង change បាទយើងយកទំហំ10នេះមកបាទ18មកណាជា full HD មកហើយ export តែម្ដងបាទអញ្ចឹងនេះ export ជាវីដេអូហើយបាទវាកំពុង generate ឲ្យយើងហើយ Hey there. បាទអញ្ចឹងវីដេអូហ្នឹងរួចរាល់ហើយអញ្ចឹងយើង download តែម្ដងឃើញទេចុច download មកយើង start download ឲ្យយើងបាទអញ្ចឹង export ជាវីដេអូហើយយើង download តែម្ដងបាទអញ្ចឹងបាទអញ្ចឹងឃើញទេបងប្អូនគឺអឺវីដេអូហ្នឹងមានតែប៉ុណ្្នឹងបាទក្នុងការបង្ហាញជូនបងប្អូនណាបាទជាគំនិតសម្រាប់បងប្អូនទៅបង្កើតវីដេអូដោយខ្លួនឯងបាទមិនបាច់ដើរថតអីក៏បានដែរគ្រាន់តែសរសេរ script ទៅសម័យឥឡូវគឺសម័យ AI ហើយបងប្អូនសរសេរ script ចង់ធ្វើវីដេអូតាក់ទងពីអីបាទអញ្ចឹងយើងសរសេរ script ទៅហើយគ្រាន់តែវីដេអូហ្នឹងជាភាសាអង់គ្លេសបាទវាមិនទាន់បានជាភាសាខ្មែរទេប៉ុន្តែមានវិធីផ្សេងទៀតបងប្អូនអាចទៅមើលវីដេអូខ្ញុំបង្ហាញជាការធ្វើវីដេអូជាភាសាខ្មែរដោយ generate ជាមួយនឹង AI ហ្នឹងបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយបងប្អូនថ្មីសូមជួយចុច like និងបើករូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតហើយបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនគួរតែចែករំលែកដល់បងប្អូនឬក៏មិត្តភ័ក្តិការងាររបស់បងប្អូនណាដើម្បីជាជំនួយឲ្យពួកគាត់ចេះ
បង្កើត channel YouTube អាច upload វីដេអូអាចបង្កើតវីដេអូដល់ខ្លួនឯងហើយអាចរកចំណូលដល់ខ្លួនឯងព្រោះអីលុយ YouTube គឺប្រទេសណារកបានប្រជាជនណាអាចយកបានគឺណាលុយលើមេឃអញ្ចឹងបងប្អូនអាចចែកគ្នាបាទយើងបានន័យថាមិនមែនលុយហោប៉ៅរបស់បងប្អូនយើងនៅក្នុងប្រទេសទេគឺលុយនៅលើមេឃពីក្រុមហ៊ុន YouTube នៅស្រុកគេបាទពីនៅអាមេរិកអញ្ចឹងយើងយកចំណូលពីស្រុកគេយកមកប្រើប្រាស់យកមកសម្រាប់ជាប្រយោជន៍នៅក្នុងស្រុកយើងតែម្ដងបាទយើងអាចតាក់ទាញជាចំណូលប្រភពចំណូលមួយជួយសេដ្ឋកិច្ចយើងដែរបាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមជម្រាបលា